ទស្សនៈអំពីលុយអនាគតការបស់យើងយ៉ាងដូចមណ្ដេចវាមានការតាក់ទងចិត្តស្និទ្ធទៅនឹងភ្នត់គំនិតឬទស្សនៈអំពីលុយបកគលតែគិតថាលុយគឺជាឬកូននៃបញ្ហាឬលុយគឺជាបីសាចធ្វើឲ្យមនុស្សលេសកខលេសកត្រូវពួកគេច្រើនតែជាអ្នកក្រចាំថាលុយគ្មានល្អគ្មានអាក្រក់នោះទេ គឺមនុស្សទេធ្វើឲ្យគេគិតដូច្នេះម្យ៉ាងប្រសិនបើយើងស្អប់លុយមានន័យថាអ្នកកំពុងតែបំភាក់ស្លាប់ឲ្យវាហៅទៅរោគមនុស្សដែលស្រឡាញ់វាតាមពិតទៅលុយមានលក្ខណៈសំខាន់3យ៉ាង1អាចដល់ដូរបានអ្នកអាចប្រើប្រាស់វាជាប្រចាំថ្ងៃសម្រាប់ជីវិតរបស់យើង2 ជារេសាទុកទុកសន្សំពេលនៅស ਾਲ សម្រាប់ប្រើប្រាស់ពេលក្រ ாய் ឬក៏នៅពេលដែលមានគ្រាអាសន្នជាដើមនិងទី3នោះអាចបន្ថែមចំនួនបានតាមរយៈ1វិធីបង្កើនប្រាក់តាមរយៈការវិនិយោគឬក៏ការធ្វើចំនួន2វិធីបង្កើនប្រាក់បែបកេងប្រវញ្ចឧទាហរណ៍ដូចជា ការ thinking day ឬក៏ភិកហ៊ុនសម្រាប់ចំណេះពេលក្រោយមានហេតុផល7យ៉ាងដែលមនុស្សយើងត្រូវការលុយទី1យើងត្រូវការលុយដើម្បីរស់រៀនមានជីវិត2យើងត្រូវការលុយដើម្បីមានអារម្មណ៍កក់ក្ដៅក្នុងចិត្តតែត្រូវសមល្មមនៅឲ្យវិ័យដែលអ្នកមាន3យើងមានលុយដើម្បីអំណាច ប៉ុន្តែត្រូវប្រុងប្រយ័ត្នការប្រាស់ប្រអំណាចព្រោះវាអាចធ្វើឲ្យអ្នកមានបញ្ហាក៏ថាបាន4យើងត្រូវកាលលុយដើម្បីក្តីស្រឡាញ់មិត្តភាពនិងពាក្យសរសើរតែក៏ត្រូវប្រុងប្រយ័ត្នអ្នកក៏ត្រូវមានលុយបើអត់មានលុយរបស់ទាំងអស់នេះនឹងបាត់បង់ទៅវិញ5យើងមានលុយដើម្បីសេរីភាព ប៉ុន្តែអ្នកគួរតែបង្កើតសេរីភាពក្នុងចិត្តជាមុនសិនហាមទៅផ្លូវកាត់ឲ្យសោះ6យើងត្រូវការលុយដើម្បីសងសឹកសង្គមពេលគេធ្វើបាបឬមើងីជាដើមអ្នកនឹងប្រហាជាសងសឹកវិញនៅពេលដែលអ្នកមានលុយនឹងទី7នោះយើងត្រូវការលុយដើម្បីសម្ដែងក្តីស្រឡាញ់ការដឹងគុណមិត្តភាព សេចក្តីប្រកបដោយសេចក្តីសោកគឺប្រាប្រាស់លុយដោយក្តីស្រឡាញ់នឹងការអគុណឬការដងគុនជាដានទៅវិញអត្ថបទនេះដកស្រង់ពីលោកកេន Honda បើបងប្អូនមើលវីដេអូមួយនេះមានសារៈសំខាន់និងមានប្រយោជន៍សូមជួយ Like និង Share ទៅកាន់មនុស្សជាទីស្រឡាញ់របស់យើងទៀតផងសូមអគុណ